បាទសួស្តីបងប្អូនថ្ងៃនេះយើងវិលមកជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងវីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះបាទនៅក្នុងវីដេអូឃ្លីបថ្ងៃនេះខ្ញុំនឹងលើកប្រធានបទមួយដែលនិយាយពីការប្រើប្រាស់ 2D ក៏ដូចជាការ add 2D ចូលទៅក្នុង browser ច្រំបាទតោះឥឡូវកុំឲ្យខាត់ពេលយូរឥឡូវយើងចូលទៅអនុវត្តទាំងអស់គ្នាបាទបងប្អូនឥឡូវដើម្បី add 2D ចូលទៅក្នុង browser ច្រំបងប្អូនបើក browser ច្រំមកបាទហើយបងប្អូនចូលមកត្រង់កន្លែងនេះធ្នេ3បញ្ឈរនេះបាទហើយបងប្អូនយកពាក្យថានេះ more tool ណាបាទ more tool បន្ទាប់មកបងប្អូនចូលក្នុងពាក្យថា extension បាទពេលមកដល់ត្រង់កន្លែងនេះបងប្អូនចូលត្រង់កន្លែងនេះមក extension នេះមកណាបាទហើយបងប្អូនចូលមកត្រង់កន្លែង open ច្រំ web store អូខេបាទពេលមកដល់ត្រង់កន្លែងនេះកន្លែង search the store ហ្នឹងបងប្អូនវាយពាក្យថា 2body ណាបាទបងប្អូនវាយពាក្យថា 2body មកបាទបន្ទាប់មកបងប្អូន select ត្រង់កន្លែង 2body ហ្នឹងមកបាទហើយបន្ទាប់មកបងប្អូនយកពាក្យថា add to drum អូខេបាទបន្ទាប់មកបងប្អូនយកពាក្យថា add extension អូខេបាទពេលនេះវាកំពុងតែ download file extension ចូលទៅក្នុង browser ច្រំរបស់យើងបាទអញ្ចឹងសូមបងប្អូនរងចាំបន្តិចទៅបាទអូខេពេលនេះ 2body ដែលយើងបាន add ចូលទៅក្នុង browser ច្រំគឺយើងបាន add ចូលរួចហើយណាបងប្អូនចូលមកមើលត្រង់កន្លែងនេះត្រង់កន្លែងរូបនេះមកបាទនេះបងប្អូននឹងឃើញ2body ណាបាទអូខេបងប្អូនពេលនេះបងប្អូនបាន add 2body ចូលទៅក្នុង browser ច្រំរបស់បងប្អូនហើយណាបាទបន្ទាប់មកគឺបងប្អូនបើកchannel របស់បងប្អូននឹងឃើញអក្សរក្រហមនេះគេដាក់ថា 2body sign in ណាអញ្ចឹងបងប្អូនត្រូវតែ sign in ជាមួយនឹង Gmail របស់បងប្អូនដើម្បីយើងទៅប្រើប្រាស់ជាមួយនឹង 2body ហ្នឹងណាបាទអូខេឥឡូវបងប្អូនចុចត្រង់កន្លែងហ្នឹងមកចុចពាក្យហ្នឹងមកបាទហើយបន្ទាប់មកបងប្អូន tick ត្រង់កន្លែងនេះបាទហើយបងប្អូនយកពាក្យថា sign in អូខេមកដល់ត្រង់កន្លែងនេះគឺគេឲ្យយើង sign in Gmail របស់យើងចូលណាបាទឥឡូវខ្ញុំ sign in Gmail របស់ខ្ញុំចូលបាទបន្ទាប់មកបងប្អូនចុចពាក្យ allow នោះមកអូខេបងប្អូនពេលនេះគឺយើងបាន sign in successful ហើយបាទអញ្ចឹងបងប្អូនអាចប្រើ 2body ជាមួយនឹង browser ច្រំរបស់បងប្អូនបានណាបាទ